គេអាម៉េចបើយើងជំពាក់គេណា មកពីម៉ែវាឯងណាចៃលុយគេមកលេងល្បែងមួយថ្ងៃមួយថ្ងៃប៉ុស្ A ប៉ុស្ B គុណគ្រប់ប៉ុស្គ្រប់ម៉ោង អឺមកពីល្បែងពីរបានមានលុយសងគេ មកពីឯងហ្នឹងល្បែងទៅល្បែងផឹកក៏ផឹកបបួលគ្នាពីរបីនាក់ផឹកម្ដង4 10កេះត្រលុយណាសោះ មកពីម៉ែវាឯងហ្នឹងឆ្នោតក៏ឆ្នោតបៀក៏បៀផឹកក៏ផឹកមិនអោយចាញ់ប្តីសោះ បាច់ឆ្លោះគ្នាទេវាដូចតែគ្នាទេឆាប់ត្រលុយមិនសងគេប្រយ័ត្នគេមកទាមានផ្អើលខ្មាស់គេ ម៉ែវាចាំណាគេមកទៀតហើយនោះ ខ្ញុំក៏មិនដឹងដែរអូវាសង្ស័យតែអង្គការទេ ចៃអង្គការយកលុយសងឲ្យរៀបដល់ទៅសល់ប៉ុន្មានចាក់ឆ្នោត នេះហើយអូវាដូចពាក្យគេថាអង្គការក្លើមកដល់ ជម្រាបសួរលោកពូអ្នកមីង អើអញ្ជើញអង្គុយលេងក្មួយ ខ្ញុំមកពីខាងធនាគារឲ្យខ្ចីដល់ងាប់តើលោកពូអ្នកមីងត្រូវការលុយអត់ ហើយបើខ្ចីលុយដល់ងាប់ទាលុយពីណាទាពីក្មួយមែនក្មួយ អត់ទេលោកពូពេលលោកពូនិងអ្នកមីងងាប់ទៅខ្ញុំមករំអូសយកដីតែម្ដង យីចាកូនវីបាត់អីនៅក្មួយ មែនហើយធនាគារអីក៏ប្លែកម្លេះ ឡើងជាងហើយលោកពូអ្នកមីងព្រោះធនាគារខ្ញុំទើបតែបង្កើតបាន10ថ្ងៃនេះទេដាក់គោលការណ៍ឲ្យផ្នែកវិជាដើម្បីឲ្យសម្បូរអ្នកខ្ចី ត្រូវហើយលោកពូអ្នកមីងអតិថិជនដល់ពេលនេះបានជិត1លានអ្នកហើយចំណែកឯអ្នកស្លាប់បាន100នាក់ហើយធនាគារយើងខ្ញុំខ្ចីភ្លាមបានលុយភ្លាម អូមិនអូវាយូរអត់តែយើងកុំទាន់ឆាប់កឹបដូចគេណា ភ្លាមណាម៉ែវាយើងយូរទៅប្រយ័ត្នអារៀកមកទាអត់មានលុយសងវាណា អញ្ចឹងយើងសម្រេចចិត្តថាយូរណាស់អូវា យ៉ាងម៉េចដែរលោកពូអ្នកមីងត្រូវការយកលុយអត់ យកក្មួយយកយក ហើយចុះការប្រាក់ប្រចាំខែយកមិនដែរក្មួយ អូអត់យកទេចាំយកសរុបដល់ពេលលោកពូអ្នកមីងស្លាប់តែម្ដង